អូនទៅត្រាងនិយាយទៅត្រាងទឹកទី1មួយហើយមិនគុំមួយដែរចាំចេញព្រៀតទឹកទី1បាទកម្មទូវីនេះកម្មទូមកដាក់ពីណាដែរមកជុំថ្មីបាទលោកអាចារ្យកណ្ដាលគឺការចាប់ប្រមៃបាទនេះគ្រូហ៊ុនពីមានតោះតាមពីមកបញ្ញាតោះតាមពីរីគីសាច់ដូចតែបលគ្រូលីមកលេងសំមានគ្រប់ទីនេះបាទតនច្រងរបស់បញ្ញាគុនវិលតនតាមពីរីគីសាច់ចាំបង្គោលក្រហមអាននេះឆ្លៀតទៅបានទៅប្រោតតពីនេះអង្គការរបស់គុនវិលបាទចូលចាប់គ្រៀលវិញដែរតាមមករីគីតែចាំមិនអាចឆ្វេងពីវាបញ្ញាមកគលធៀវបញ្ញាបញ្ញាដូចគ្នាមិនហ៊ានបង្ហាញដូចគ្នាចង់ឈ្នះដូចគ្នាទឹកប្រាក់ឧបត្ថម្ភទៅរងចាំអ្នកឈ្នះដូចគ្នាបាទបាទសាច់ចាំ
រៀងរបស់កាបញ្ញាបញ្ញាមានស្មារតីកថាវតាក៏ដល់អត្តជ្រោលទេតែចិត្តក្រោមសំភារបញ្ញាទីកែតទីក៏ដល់តែរុញចិត្តបញ្ញាតាមទីបានទៀតគឺអូរីជីសែងចាញ់បញ្ញាជុំរុញៀបដល់គ្រូទាំងសងខាងផងដែលគ្រូថៃលេទាំងគ្រូនេះតែចូលនេះលោកស្ដាប់ស្ដាប់ស្ដាប់ຕົកស្ដាប់គ្រប់លើកក្រៅពីវាបញ្ញាបាទຕົកឆ្វេងវាបញ្ញាប្រកាសបងមាននេះទៅវាយជាដងណាចូលសម្រាប់ឲ្យកីឡាករកំពូលក្រហមរីកីសែនចាន់ជាអ្នកទទួលបានជ័យ